សួស្តីឪពុកម៉ែទាំងអស់គ្នាឈុតដែលពុកម៉ែបងប្អូនទាំងអស់គ្នាដែលទន្ទឹងរង់ចាំឥឡូវបានមកវិញហើយសម្រាប់ឈុតសម្រាប់ឈុតស្វានមួយនេះហ៎បងប្អូនគ្នាឈុតស្វានកម្លាំង60ញូតុនហើយសម្រាប់ថ្មវាគឺថ្មប្រភេទថ្ម10គ្រាប់ណាថ្ម10គ្រាប់បែបនេះបងប្អូនគ្នាហើយក្នុងកូនថ្មមួយគ្រាប់វាមានស្មើនឹង1300មីលីអាំពែអញ្ចឹងវាបូកចូលគ្នាទៅវាស្មើនឹងអឺ2.6អាំពែអញ្ចឹងអានេះគឺគេដាក់ស៊ីនមកគេហ្មងថ្មនេះណាថ្មគេដាក់ ជាក់លាក់គេអត់បោកយើងអត់កុហកអញ្ចឹងប្រហែលគឺគេគុណប៉ុណ្ណឹងឲ្យយើងឲ្យច្បាស់ហ្មងអញ្ចឹងគឺស្តុកនេះគឺដាច់ស្តុករៀងគ្រាន់បើដែរដាច់ស្តុកជិត10ថ្ងៃដែរហ្មងឥឡូវចូលវិញហើយឥឡូវបងប្អូនឲ្យត្រូវការអាចតឹងបានដោយសារតម្លៃវាធូរថ្លៃអានេះតម្លៃវាតែ35ទេហើយបានប្រភេទថ្ម10កូនអញ្ចឹងអញ្ចឹងបងប្អូនគាត់ទិញទៅច្រើនមែនទែនគ្រប់ត្រូវច្រើនមែនទែនសម្រាប់ឈុតនេះណាហើយសម្រាប់លក្ខណៈប្រើលក្ខណៈគ្រួសារលក្ខណៈជាងក៏ប្រើបានដែរជាងបាញ់ពីដានជាងអីគាត់ប្រើបានដែរ គឺអែមបងប្អូនគ្នាកម្លាំងវាខ្លាំងណាអញ្ចឹងយើងគួរទិញម្នាក់មួយទុកក្នុងផ្ទះទៅសម្រាប់បងប្អូនលក្ខណៈគ្រួសារអីគឺត្រូវហើយតែតម្លៃវាធូរថ្លៃតម្លៃវាទៅ35ដុល្លារទេបងប្អូនគ្នាហើយមាន option ដល់តែ3បងប្អូនគ្នាគឺ function 3មានស្វានមានអឺបាញ់វិសស្វានហើយនឹងស្វានអញ្ចឹងអានេះអាចស្វានអញ្ចឹងបានណាអញ្ចឹងលក្ខណៈប្រើស្រួលលក្ខណៈគ្រួសារវាស្រួលបងប្អូនគ្នាហើយរូបរាងវាក៏ស្អាតដែរបងប្អូនគ្នា នេះជា brand ណាបងប្អូនគាត់គ្រប់គ្រងខ្លាំង brand នេះអឺឈុតនេះគាត់គ្រប់គ្រងខ្លាំងដោយសារវាតម្លៃគឺសមរម្យតម្លៃសមរម្យអាចទទួលយកបានគឺតម្លៃតែ35ដុល្លារទេហើយបានថ្មបញ្ជាក់ម្ដងទៀតគឺថ្ម10គ្រាប់គឺដោះឲ្យមើលអញ្ចឹងហ្មងគឺថ្ម10គ្រាប់ប្រភេទថ្ម10គ្រាប់អញ្ចឹងរុះរាន់បងប្អូនគ្នាតនស្តុកយើងនៅមានអញ្ចឹងបងប្អូនគ្នាមកដាក់មកដាច់ស្តុកដូចមុនទៀតអរគុណច្រើនសម្រាប់ការគ្រប់គ្រងកន្លងមក។